Bà dương miên tay sẽ đầy prát ná, miên tài ca sừng khâm phần nó, đôi mình cho tuần tế, dương mục tài khó chất chìa bếch prát gọn. Bà dương miên tố trư prát hà chỉ vết tài dương phây tọ slot nâng ca cắt các bà phần nà tư. Đó ban ca bẩn thu bẩn thoi tố nơi trâm tài nị rật tế, tài dương trí o phần nà tự đài. Xong bây thà trâm tài ca cắt chương mặc kháng, có dương trí o đài. Ní chỉ rương phàu chật đài cua sạc xà prát thà. Ấy lâu nét cư dương cầm bông tài miên chỉ vết ruột nơi hai tà. Cua tài skop skol nâng prát prát oi lọ. Bây đó lê mà phải bây tầm bùa bà ប្រពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុគ្គលណាសម្លាប់សត្វឧទ្ទិសចំពោះតថាគតឬសាវករបស់តថាគតបុគ្គលនោះតែងទទួលបាបច្រើនដោយឋានៈ5យ៉ាងអត្ថកថា5ថាជាអនុសន្ធិដែលទ្រង់បែងចែកសម្ដែងបដិឯកោអនុសន្ធិ ដោយព្រះហឫទ័យអនុស្សត្តដែលឡែកព្រោះបើព្រះអង្គទ្រង់សម្ដែងអំពីការថ្វាយទាននេះទៅកាន់ទេវលោកអស់សែនកាប់គេនឹងសម្លាប់សត្វធ្វើបុណ្យទើបទ្រង់ឃើញហើយលើកចេញមិនបានសម្ដែងទ្រង់ត្រាស់តែអំពីបាបដោយឋានៈ5យ៉ាងគឺ4យ៉ាងជាទោសនៅក្នុងការសម្លាប់និងទី5គឺទោសក្នុងកាពុលដំគោះខិតដេតិ៣ដកលេខ 23ទំព័រ89កមានសម្ដែងដែរមនាលជីវកៈបុគ្គលណាសម្លាប់សត្វចំពោះតថាគតឬសាវករបស់តថាគតបុគ្គលនោះតែងទទួលបាបច្រើនដោយឋានៈ5យ៉ាងបុគ្គលនោះនិយាយយ៉ាងនេះថាអ្នកទាំងឡាយចូលទៅនាំយកសត្វឯណោះមកដោយឋានៈណាតែងទទួលនៅបាបច្រើនដោយឋានៈនេះជាបឋម សត្វនោះកាលដែលគេយកខ្សែតកដឹកយកមកក៏ទទួលទុកទោមនស្សដោយឋានៈណាបុគ្គលនោះតែងសោយនៅបាបច្រើនដោយឋានៈនេះជាគម្រប់ 2សត្វនោះកាលដែលគេកំពុងសម្លាប់ក៏ទទួលនៅទុកទោមនស្សដោយឋានៈណាបុគ្គលតែងទទួលបាបច្រើនដោយឋានៈនេះជាគម្រប់ 4បុគ្គលនោះធ្វើឲ្យគេតែដៀលតថាគតឬសាវករបស់តថាគតដោយអកប្បយមង្សៈសាច់មិនសមគួរដោយឋានៈណាបុគ្គលនោះតែងទទួលបាបច្រើនដោយឋានៈនេះជាគម្រប់ 5 មិនមែនសម្លាប់សត្វដើម្បីថ្វាយទានបានបាបជាងការសម្លាប់សត្វក្នុងរឿងផ្សេងៗនោះទេព្រះពុទ្ធអង្គទ្រង់សម្ដែងទោសនៃការសម្លាប់សត្វ4យ៉ាងជាធម្មតាចំណែកទី5ទោសត្រង់មានចេតនាអាក្រក់ចង់ឲ្យគេតែដៀលដល់ព្រះតថាគតនិងព្រះសង្ឃ អត្ថកថាមិនមែនមានចិត្តជាបុណ្យទេបើមានចិត្តជាបុណ្យវិញនោះសំបីអកប្បយមង្សៈតែប្រាប់ថាជាកប្បយមង្ឃៈក៏ដោយទេសញ្ញហេពហុបញ្ញមេវហោតិអ្នកទាំងឡាយនោះឯងរមែងបានបុណ្យច្រើន មនាលជីវកៈបុគ្គលណាសម្លាប់សត្វឧទ្ទិសចំពោះតថាគតឬសាវករបស់តថាគតបុគ្គលនោះតែងទទួលបាបច្រើនដោយឋានៈ5យ៉ាងក្នុងឋានៈគឺការហេតុយ៉ាងនេះមិនមែនថានៈថាអ្នកទាំងឡាយចូលថ្វាយចូលប្រគេនដូច្នោះឡើយសូមពុទ្ធបរិស័ទកំពូលលើសពីប្រពុទ្ធដីកាដោយយកអត្ថ សម្រាប់ឧទ្ទិសចំពោះនោះថាបាបច្រើនរួមទាំងការថ្វាយប្រគេនផងទៀតចំពោះព្រះអង្គទ្រង់ពំបានត្រាស់សម្ដែងឡើយត្រូវយល់អំពីអត្ថន័យឋានៈ5យ៉ាងឲ្យបានច្បាស់